ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះពីគឹមតា Vlog នឹងលើកយករឿងនិទានមួយក្រុមចំណងជើងថារឿងពស់និងកង្កែបកាលកន្លងទៅមានបុរសកាន់សរម្នាក់បានធ្វើដំណើរទៅស្រែដើម្បីមើលថែស្រូវពេលកំពុងដើរតាមផ្លូវគាត់ក៏ប្រទះឃើញពស់កំពុងលេបកង្កែបកង្កែបស្រែកជួយផងជួយផងពស់ក៏តែខំប្រឹងលេបកង្កែបកង្កែបក៏តែធាក់ចេញបុរសឃើញដូច្នោះគាត់រកវិធីរំដោះកង្កែបយ៉ាងណាដើម្បីកុំឲ្យពស់ខឹងនឹងកង្កែបមួយទុកផងបុរសក៏ខំប្រឹងលុបបិទមួយគឺប្រាប់ទៅកង្កែបខំប្រឹងមុនបុរសនិយាយកង្កែបខំប្រឹងឡើងកង្កែបឆ្លើយបានហើយក៏ខំប្រឹងធាក់ចុញទៀតបុរសក៏ប្រែទៅនិយាយនឹងពស់ម្ដងពស់ខំប្រឹងឡើងពស់ឆ្លើយបានគ្រាន់តែពស់ហាមាត់ឆ្លើយភ្លាមកង្កែបក៏បានឱកាសលោតចេញពីមាត់មុតទៅក្នុងល្បាប់បាត់ទៅតើនិទាននេះគឺចង់ទូន្មានពីអ្វីដល់បងប្អូនទំនោះទៅជាការដោះស្រាយទំត្រូវ2ឱកាសជោគជ័យនិងភាពបរាជ័យតែស្ថិតនៅក្បែរគ្នាបើមិនត្រៀមខ្លួនទេអ្នកនឹងបរាជ័យសូមអរគុណបងប្អូនបងប្អូនជួយចែករំលែកខ្ញុំសូមបងប្អូនជួយចុច Subscribe អ្នកមួយផងបាយបាយ